អញ្ជើញទស្សនានៅភាគទី4បាទជម្រាបសួរប្រិមិត្តជនអន្តរជាតិជាទីមេត្រីបាទឥឡូវនេះខ្ញុំបានថតនៅកូប្រាក់ទិសបច្ចិមដែលជាម្លេះជូនបងប្អូនទស្សនាដែលភាពខុសគ្នានៃប្រាសាទតសោមបន្ទាយក្អែកតព្រំតសោមខុសពីបន្ទាយក្អែកតព្រំហើយតសោមនេះគឺបាទមានកូប្រាក់ដែលមានប្រមុខ4តែទិសពុពៀងទិសបច្ចិមទេបងប្អូនបាទឥឡូវបងទស្សនាបាទជំរាបខ្ញុំបាទបាទនេះគូប្រតិបច្ចិមបាទដែលជាប្រាសាទមួយឈ្មោះថាប្រាសាទអាសោមបាទហើយបានកសាងនៅក្នុងរាជ្យរបស់ព្រះបាទជ័យមន្តី7បុត្រទស្សថ្វាយចំពោះព្រះលោកេសោពុទ្ធសាសនាមហាយាននិកាយអច្ឆរិយវេទហើយជាប្រាសាទដែលកសាងនៅចុងសតវត្សរ៍ទី12ដល់13បាទគឺថ្វាយបូជាពុទ្ធសាសនាហើយជាប្រាសាទដែលមានសិល្បៈបែបបាយ័នផងដែរបាទសូមបងប្អូនទស្សនានឹងរូបភាពជាមួយនឹងខ្ញុំដូចតទៅបាទនេះគឺជាហោជាងផ្នែកខាងជើងបាទនៃគូប្រាក់ទិសបច្ចិមនៃប្រាសាទអសោមបាទសូមទស្សនាពីទីអប្សរទីអប្សរាឆ្លាក់តាមជាងនៃគូប្រាក់ទិសបច្ចិមបាទនៃប្រាសាទអសោមស្អាតបងប្អូនបាទទស្សនីយភាពនៃប្រាសាទតសោមក៏ស្រស់ស្អាតតែម្ដងបាទបាទអបអរនេះទស្សនាបាទស្រស់ស្អាតមែនទែនបាទទឹកខ្ញុំបាទក្រុមបាទនេះគឺស្រស់ស្អាតតែទីអប្សរឆ្លាក់តាមជញ្ជាំងនៃប្រាសាទតសោមបាទភាគទី4បាទសូមទស្សនានៅរទេះអប្សរស្រស់ស្អាតតាមបច្ចាំងនៃប្រាសាទតសោមគោប្រតិបច្ចិមពីខាងលិចបាទបានឃើញហោជាងគួរសរសើរបាទហើយសារហោជាងនេះគឺមានប្រពុតប្រងសមាធិឬក៏ឈរទៅបាត់ដាក់បំផ្លាញបាទសពទស្សនាបាទផ្លូវចូលប្រទីខាងបច្ចិមបាទនៃប្រាសាទតសោមបាទជាបាត់ទៅខាងលើហើយបាទសពទស្សនាបន្តទៀតបាទបាទទីអប្សរនៅជ្រុងបាទពីយប់ទៅគោប្រាក់ទិសបច្ចិមនៃប្រាសាទតសោមបាទបាទសូមបងប្អូនជ្រាបបាទប្រាសាទអសោមនេះគឺមានគោបរៈ2ទិសបុព្វាទិសបច្ចិមគឺមានរូបព្រំ4ដូចគ្នាបាទហើយខាងត្បូងខាងជើងក៏មានទេបាទនេះគឺជាព្រះលោកេសោបាទ
ចូលទៅទស្សនាខាងក្នុងបងប្អូនជាមួយនឹងខ្ញុំបាទបាទបាទទៅខាងក្នុងអីប្រាសាទតាសោមបងប្អូនបាទខាងនេះមានជនបរទេសអឺរ៉ុបមកច្រើនបាទសត្វតាសោមបាទមកហើយសូមថ្លែងអំណរគុណចំពោះប្រិមិត្តជនរំជាតិដែលបានទស្សនានៅតម្រងរូបភាពនៃប្រាសាទតាសោមនៅខ្លងទ្វារទិសខាងលិចបាទទិសបច្ចឹមបាទស្អាតស្អាតដែលខ្លងទ្វារត្រូវបានកសាងអំពីថ្មភក់ហើយនឹងមានកំពែងបិទជុំវិញដល់ថ្មបាយក្រៀមហើយសម្បពងកុំច្រឡំថាបាទប្រាសាទតាសោមនេះគឺមានព្រំមុខ4ទិស4ទិសបាទគំមែនទេបាទគឺសូមបញ្ជាក់ថាមានតែ2ទិសតែប៉ុណ្ណោះគឺទិសបុព្វានិងទិសបច្ចឹមបាទដែលជានិទិសឧត្តរនិងទិសបាទទិសសិនពុំមានខ្លងទ្វារព្រំមុខ4ប្រទេសបាទចិត្តទេសូមបងប្អូនទស្សនាដល់រីករាយជាមួយនឹងខ្ញុំបាទដែលបានមកទីនេះផ្ទាល់ដើម្បីចិត្តអំលែកជូនបងប្អូនបានទស្សនាដល់រូបភាពដល់កម្រនេះបាទសូមអរគុណនិងអរព្រគុណនឹងការតាមដានទស្សនា